អភិបាលខេត្តព្រះសីហនុចុះជួយប្រជាពលរដ្ឋរងគ្រោះដោយចំនួនទឹកភ្លៀងនៅស្រុកព្រៃនប់នៅវេលាម៉ោង 7:11 ព្រឹកថ្ងៃទី18ខែកញ្ញាឆ្នាំ2024លោកម៉ាងស៊ីណេតអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុអមដំណើរដោយគណៈបញ្ជាការឯកភាពរដ្ឋបាលស្រុកបានចុះពិនិត្យស្ថានភាពចំនួនទឹកភ្លៀងដែលបានជន់លិចហូរចូលលំនៅឋានរបស់បងប្អូនប្រជាពលរដ្ឋមួយចំនួននៅក្នុងឃុំអណ្ដូងថ្មស្រុកព្រៃនប់ខេត្តព្រះសីហនុនិងអន្តរាគមន៍ជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយចំនួនទឹកភ្លៀងតែទោះជាយ៉ាងណានៅពេលនេះស្ថានភាពទឹកបានស្រកខ្លះហើយខណៈអាកាសធាតុកំពុងធ្លាក់ភ្លៀងរលឹមតិចតិចគួររំលឹកថាកាលពីនៅព្រឹកថ្ងៃទី17ខែកញ្ញាម្សិលមិញនេះលោកម៉ាងស៊ីណេតអភិបាលខេត្តព្រះសីហនុបានដឹកនាំគណៈបញ្ជាការឯកភាពស្រុកចុះអន្តរាគមន៍ជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយចំនួនទឹកភ្លៀងស្ថិតនៅភូមិ1និងភូមិ2ឃុំអូត្រេះស្រុកស្ទឹងហាវលោកអភិបាលខេត្តបានធ្វើការណែនាំដល់អាជ្ញាធរស្រុកកងកម្លាំងប្រដាប់អាវុធត្រូវយកចិត្តទុកដាក់តាមដានស្ថានភាពអាកាសធាតុជាប់ជាប្រចាំជាពិសេសជួយជម្លៀសប្រជាពលរដ្ឋរងគ្រោះមានដូចជាចាស់ជរានិងកុមារមកកាន់ទីទួលសុវត្ថិភាពឲ្យបានទាន់ពេលវេលាទន្ទឹមនឹងនោះលោកអភិបាលខេត្តក៏បានអំពាវនាវដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយចំនួនទឹកភ្លៀងត្រូវមានការប្រុងប្រយ័ត្នកូនចៅត្រូវមានអនាម័យផឹកស្អាតហូបស្អាតដើម្បីជៀសផុតពីជំងឺផ្សេងៗសូមជម្រាបផងដែរថាដោយសារតែខ្យល់លាយឡំនិងភ្លៀងបានធ្លាក់ជាបន្តបន្ទាប់តាំងពីម៉ោង1យប់រំលងអាធ្រាត្រឈានចូលថ្ងៃទី17ខែកញ្ញាឆ្នាំ2024ធ្វើឲ្យមានចំនួនទឹកភ្លៀងជន់លិចផ្ទះប្រជាពលរដ្ឋមួយចំនួននៅស្រុកស្ទឹងហាវនិងស្រុកព្រៃនប់ខេត្តព្រះសីហនុ